សូមជម្រាបសួរខ្ញុំបាទត្រាំលេខតំណៈប្រធានក្លឹបអ្នកថតរូបកម្ពុជាហៅកាត់ថា CPC ថ្ងៃនេះខ្ញុំមានកិត្តិយសសូមនាំមកនៅឱកាសដ៏ពិសេសមួយសម្រាប់សមាជិក CPC ទាំងអស់ឱកាសនោះគឺការថតរូបកិច្ចប្រជុំកម្ពុជា-អាស៊ានលើកទី20ដែលប្រព្រឹត្តទៅពីថ្ងៃទី31នេះដល់ថ្ងៃទី4មេសាឆ្នាំ2012ដែលមានកម្ពុជាជាម្ចាស់ផ្ទះចន្លោះពីថ្ងៃទី31ដល់ថ្ងៃទី4មេសាលោកអ្នកអាចចូលរួម ថតនៅថ្ងៃណាមួយក៏បាននេះជាឱកាសដ៏ពិសេសមួយនិងកម្រមកព្រោះលោកអ្នកអាចបង្ហាញស្នាដៃរបស់លោកអ្នកព្រមទាំងជាកិត្តិយសរបស់ប្រទេសជាតិព្រោះស្នាដៃរបស់អ្នកអាចត្រូវបានគេចែកជូនទៅសមាជិកគណៈប្រតិភូនៃបណ្ដាប្រទេសអាស៊ាននៅពេលគេត្រឡប់ទៅប្រទេសគេវិញប្រសិនបើលោកអ្នកមានចំណាប់អារម្មណ៍សូមយករូបថត4.6ពីស្លឹកជាមួយនឹងបាទសង្កត់ខ្លួនមកជួបខ្ញុំផ្ទាល់ត្រឹមថ្ងៃទី15មីនាឆ្នាំ2012នេះសូមអរគុណ